សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់រឿងកំឡោះមកងប់កញ្ញាមកដេកភាគទី21ដែលជាភាគបញ្ចប់របស់យើងអ្នកណាគេដែលកំពុងតរងចាំភាគនេះហើយចង់ដឹងខ្លាំងមែនតើថាតើការបិទទៅតួស្រីរបស់យើងត្រូវបានឡានបុកឬក៏អត់ហើយមុននឹងចូលទៅដល់ពេលនោះគេក៏ត្រឡប់ទៅនិយាយមុននេះបន្តិចម៉ៃតុងគេបានទៅធ្វើសិក្ខាសាលាក៏ដូចជាទៅធ្វើជាគណៈកម្មការនៅក្នុងការធ្វើបទបង្ហាញពីការងារតបតែងសាកសពដូចជាគេអញ្ចឹងហើយពេលហ្នឹងគេក៏បានបញ្ជាក់ទៅកាន់អ្នកចូលរួមទាំងអស់គ្នាថាគេបានបែងចែកជីវិតនឹងជាពីរផ្នែកនៃជីវិតដែលរស់នៅនិងមួយផ្នែកទៀតគឺជីវិតដែលបានស្លាប់ហើយពេលដែលជីវិតដែលរស់នៅត្រូវចូលទៅក្នុងជីវិតដែលបានស្លាប់វាគឺជារឿងដ៏គួរឲ្យខ្លាចបំផុតគឺជាពេលវេលាដែលពួកគេត្រូវបែកគ្នាទាំងដែលអ្នកដែលបានស្លាប់ទៅមិនបានបន្សល់ទុកនៅពាក្យផ្ដែផ្ដាំឬក៏អ្នករស់នេះបង្ហាញសេចក្តីស្រឡាញ់របស់ខ្លួនទៅកាន់អ្នកស្លាប់នៅឡើយទេហើយឥឡូវនេះមៃតុងគេកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយនឹងព្រោះថាគេគិតថានារីដែលនៅលើរទេះនោះគឺជាចងជាហើយគេមិនទាន់ឲ្យយើងដឹងទេគេក៏បានត្រឡប់ទៅនិយាយការពីមួយខែមុននៅក្នុងទីក្រុងណានភីងឯណេះលោកយាយគាត់បានមករកម្ដាយរបស់ចងជាក្នុងអត្តន័យសម្រស់សម្រួលមៃតុងជាមួយនឹងចងជានឹងណាហើយម្ដាយចងជានោះគឺមិនហ៊ានទទួលទេតាមពិតទៅកំហុសមកពីកូនស្រីរបស់គាត់ហើយលោកយាយគាត់ក៏ថាទៅចៅរបស់គាត់នឹងក៏មានកំហុសដែរគេក៏បានរឹងអញ្ចឹងតាំងពីដើមហើយពួកគាត់ក៏ស្រស់ស្រួលគ្នាធ្វើម៉េចហើយពួកគេទាំងពីរនាក់បានមកជួបគ្នាទៅពួកគេនឹងត្រូវរើគ្នាវិញហើយក្នុងគណៈពេលដែលគាត់សន្ទនាគ្នានឹងអ្នកនោះគឺក៏លួចស្ដាប់ហើយយករឿងនឹងប្រាប់ទៅកាន់ចងជាថាចងជាមានសង្ឃឹមអីដោយសារលោកយាយក៏នៅខាងចងជានឹងដែរចងជារបស់យើងពេលហ្នឹងតែតែប្រជុំជាមួយនឹងម្ចាស់ភិហុនជាច្រើនរួចហើយក៏សោយសบายជាមួយនឹងសាររបស់ណាវណាវប៉ុន្តែក៏ត្រូវបានស៊ីសាហ្នឹងហៅឲ្យចោះតែនិយាយលេងជាមួយនឹងម្ចាស់ភិហុនផ្សេងទៀតហើយនាងក៏បាននិយាយបោះស្រាយក៏ដូចជាជំរុញឲ្យអ្នកទាំងអស់គ្នាចូលរួមវិនិយោគទុនមកលើមួយចំនួនថ្មីថ្មោងរបស់នាងផងហើយម្នាក់ហ្នឹងគឺសិតតែពេញចិត្តជាមួយនឹងការងាររបស់នាងហើយនឹងស៊ីសាហ្នឹងមែនតែនបន្តពីនឹងមកក៏ដល់ថ្ងៃដែលស៊ីសាហ្នឹងត្រូវរើចេញទៅនៅជាមួយនឹងឈួយកើហើយគេមិនបានប្រាប់ទេថានាងរៀបការឬក៏នៅប៉ុន្តែពេលនេះគឺគេនឹងរើចេញទៅនៅតែពីរនាក់ទុកឲ្យចងជារបស់យើងនៅតែម្នាក់ឯងចឹងហើយនាងមិនសោកចិត្តទេថាឈួយកើហ្នឹងមកតាមស៊ីសាពីនាងហើយចុះឡើងចុះឡើងក៏ប្រពល់ឲ្យស៊ីសានឹងឈួយកើហ្នឹងនៅផ្ទះជាមួយនាងតែមកទៅមកផ្ទះនៅ3នាក់ក៏ប៉ុន្តែស៊ីសាថាមិនកើទេនាងគឺមានកម្រងយកកូនទៀតចឹងហើយហ្នឹងគឺមិនអាចនៅជាមួយគ្នាបានឡើយហើយចងជារបស់យើងក៏ខឹងជាមួយនឹងស៊ីសាហើយស៊ីសាហ្នឹងក៏ដេញឲ្យទៅរកម៉ៃតុងនឹងវិញទៅប៉ុន្តែចងជារបស់យើងនឹងតាក់ទងម៉ៃតុងនឹងបានទេគេនឹងនៅខាងនាងនៅឡើយហើយពេលហ្នឹងឈួយកើគេស្រាប់តែមានរឿងចង់ប្រាប់ទៅកាន់ចងជាតាក់ទងជាមួយនឹងទីក្រុងណានភីងមករយៈក្រោយនេះគេបានដឹងមកថាមានក្រុមហ៊ុនខាងផ្នែកវិទ្យាសាស្ត្រហ្នឹងកំពុងតែជួសទស្សនកិច្ចនៅក្នុងទីក្រុងណានភីងបោះគេហើយបើសិនជាត្រូវគេនឹងបង្កើតឲ្យមានតំបន់បង្កើតប្រព័ន្ធឬក៏ផ្នែកវិទ្យាសាស្ត្រនៅក្នុងទីក្រុងណានភីងនឹងដែរឬបែបហ្នឹងចងជារបស់យើងគេសប្បាយចិត្តខ្លាំងមែនទែនព្រោះថានាងចង់យកលេះរឿងមួយហ្នឹងត្រឡប់ទៅទីក្រុងណានភីងហ្នឹងបង្ហាញមុខបង្ហាញមាត់វិញហើយថាមិនត្រូវម៉ៃតុងគេក៏នៅនឹងដែរហើយនាងជឿជាក់ថានាងប្រកាសជាត្រូវបានគេជ្រើសរើសធ្វើឲ្យជាអ្នកដឹកនាំនៅនឹងមិនខានឡើយដោយសារតែនាងមានចំណេញមួយហ្នឹងហើយនាងក៏ជឿជាក់ខ្លួនឯងឲ្យរកវិធីត្រូវរើជាមួយនឹងម៉ៃតុងនឹងវិញស៊ីសារបស់យើងក៏បានមកនិយាយពីក្រោយខ្នងរបស់ចងជានឹងជាមួយប្តីរបស់គេថាចាំមើលទៅដូចយករុយហ្នឹងទៅបុកជាមួយនឹងពងមាន់អញ្ចឹងហើយពងមាន់ហ្នឹងសម្បកវារឹងទៀតដឹងរុយហ្នឹងបុកបែកឬក៏អន់រុយហ្នឹងគឺចងជាពងមាន់ហ្នឹងគឺជាម៉ៃតុងហើយចងជារបស់យើងមិនគិតអញ្ចឹងទេនាងថានាងប្រកាសជាអាចបំបាយសម្បកពងមាន់របស់គេនឹងបានព្រោះថានាងមិនមែនមានតែម្នាក់ឯងឡើយគាត់ថានាងហ្នឹងតែខ្លួនទៅទេមែនដោយសារតែនាងគឺមានជើងដៃនៅក្នុងទីក្រុងណានភីងយោគឺគ្រួសាររបស់នាងនឹងឯងក្នុងនោះមានណែវជាមួយនឹងចងយានហ្នឹងណាហើយដូចថ្ងៃហ្នឹងអញ្ចឹងចងយានគេស្រាប់តែតរម៉ៃតុងទៅដល់កន្លែងធ្វើការនឹងតែម្ដងហើយម៉ៃតុងនឹងគេក៏បំរាមមុនថាកុំឲ្យនិយាយពាក់ព័ន្ធជាមួយនឹងចងជាឲ្យសោះបើមិនអញ្ចឹងទេឲ្យគេត្រឡប់ទៅផ្ទះវិញទៅហើយចងជានឹងគេក៏សន្យាថាគេអត់ទេគេមកនឹងគឺគោបំណងផ្ទាល់ខ្លួនហើយម៉ៃតុងគេមិនចង់ជឿទេព្រោះថាមួយថ្ងៃណែវនឹងប្រាគ្រប់ទីសាដើម្បីបានជួបជាមួយនឹងម៉ៃតុងហើយរំលឹកពីចងជាហើយលើកនឹងចងជានិយាយថាអត់ទេគេមកពិតជាមានបញ្ហាពិតមែនបន្ទាប់ពីឲ្យម៉ៃតុងនឹងគេស្កេនមុខដើម្បីទៅធ្វើជារូបហើយគេក៏បាននិយាយរឿងមួយប្រាប់ទៅកាន់ម៉ៃតុងថាគេមានអកំបាំងមួយដែលគេបបាក់រមនឹងពិភាក្សាខ្លាំងមែនតែនគឺតាក់តងជាមួយនឹងអត្តចរិតរបស់គេហើយសួរទៅកាន់ម៉ៃតុងនឹងមានចម្លែកអត់ឃើញថាគេជាមួយនឹងបងស្រីគេនឹងមិនដែរបើម៉ាក់របស់គេវិញធ្លាប់និយាយថាគេនឹងគូតកាត់ជាមនុស្សស្រីចំណែកចងជាគូតកាត់ជាមនុស្សប្រុសហើយម៉ៃតុងនឹងថានិយាយមុននឹងថាម៉េចកុំឲ្យនិយាយពាក់ព័ន្ធជាមួយនឹងចងជាទើបចងជារបស់យើងឈប់និយាយឥឡូវនឹងត្រឡប់មកនិយាយរឿងរបស់គេវិញគឺកាលពីប្រហែលខែមុនគេធ្លាប់
ំណាត់ជួបជាមួយនឹងមនុស្សស្រីម្នាក់ហើយតបងតបងគេក៏មានអារម្មណ៍ថាស្រឡាញ់ទៅកាមនុស្សស្រីនឹងប៉ុន្តែយូរយូរទៅគេក៏រកឃើញថាគេអត់បានស្រឡាញ់ជាមួយមនុស្សស្រីនឹងឯងហើយគេយល់ថាខ្លួនឯងអត់ស្រឡាញ់មនុស្សស្រីតាមៃតុងនឹងយល់ពីរឿងនឹងឬក៏អត់មៃតុងបើយើងពេលនឹងរៀងភាំងដែរហើយក៏បានលួចសួរទៅកាន់ចងជៀនទៅថាមានប្រាប់រឿងនឹងដល់ចងជៀនឬក៏អត់ចងជៀននោះក៏សម្លក់មើលមុខរបស់មៃតុងនឹងវិញចៃមុននឹងអត់ឲ្យគេនិយាយតាក់ទងមួយបងស្រីអីតាមៃតុងនឹងគេប្រឡប់ទៅនិយាយរឿងរបស់ចងជៀននឹងវិញថាក៏មកសួរគេអីរឿងនឹងគេក៏មិនដឹងដែរព្រោះថាជីវិតរបស់គេនឹងវាញាញ៉ៃជាងចងជៀននឹងទៅទៀតហើយយល់ល្អគួរឲ្យចងជៀននឹងតែនិយាយជាមួយម្ដាយរបស់គេមកទៅហើយចងជៀននឹងថាបើនិយាយបានគេនិយាយអីតែម្ដាយរបស់គេនឹងមិនព្រមស្ដាប់គេឡើយគេនិយាយមិនទាន់ចប់ផងគាត់ក៏លោអ៊ូបានទៅហើយហើយម៉ៃតុងវិញគេមិនគិតអញ្ចឹងទេថានៅក្នុងគ្រួសារសមាជិកគ្រួសារទាំងអស់នឹងគឺជាមនុស្សដែលគួរឲ្យជឿជាក់បំផុតចឹងហើយគួរតែសាងជ័យជាមួយគាត់ទៅនឹងរកដំណោះស្រាយបានហើយពេលនឹងស្ដាប់តែចងជៀននេះគេទៅសួរម៉ៃតុងនឹងវិញចូលបងស្រីរបស់គេគឺជាគ្រួសាររបស់ម៉ៃតុងនឹងដែរម៉ៃតុងនឹងអាចជឿជាក់លើបងស្រីគេបានអន់ម៉ៃតុងរបស់យើងខ្ចប់របស់ចងជៀននឹងមកហើយក៏បានដេញឲ្យចងជៀននឹងត្រឡប់ទៅវិញទៅគេគ្មានពេលជាមួយនឹងចងជៀននឹងទេប៉ុន្តែមុនទៅចងជៀននឹងក៏ជឿទៅប្រាប់ម៉ៃតុងថ្ងៃស្អែកគេត្រឡប់ទៅសាកលវិទ្យាល័យវិញឲ្យម៉ៃតុងនឹងជួយជូនគេទៅផងហើយម៉ៃតុងគេក៏យល់ព្រមដល់ស្អែកឡើងគេក៏កាត់មកដល់ចំណតរថភ្លើងចងជៀននោះមើលលេចមើលកាត់ដឹងតែមានល្បិចអីហ្មងហើយម៉ៃតុងវិញក៏លើកកបអីហើយអោះផ្ដាំតកាន់ចងជៀននឹងទៅកុំឲ្យកាត់ច្រានពេកឲ្យគេខំរៀនទៅចងជៀននៅនោះវិញគេក៏បានកន្លែងទៅឃើញថាបងស្រីរបស់គេបានមកហើយហើយគេក៏ធ្វើជាអូបងស្រីគេធ្វើដូចភាពអើណាអញ្ចឹងណាហើយចងជៀនវិញគេក៏ធ្វើជាភាពអើដូចគ្នាម៉ៃតុងគេដឹងបាត់ហើយតែគេខ្ជិលមាត់គេក៏ខឹងដើរចូលឡានបាត់ទៅចំណាយពីអ្នកបងប្អូននៅវិញមិនកាត់ច្រានទេលើកកបដាក់ឡានតែម្ដងមកចាំបាច់សួរម្ចាស់ឡានអីឡើយហើយក៏បានតែដៃគ្នាមួយរៀបផែនការបានជោគជ័យយោហើយម៉ៃតុងគេក៏បានឃើញតាមកញ្ចក់ឡានដែរប៉ុន្តែគេអត់មាត់អីណាហើយពេលដែលចូលមកដល់ក្នុងឡានចងជៀនរបស់យើងក៏បានធ្វើអញញឹមញែមច្រើកគួរឲ្យស្រឡាញ់ដើម្បីចូលទៅនិយាយជាមួយនឹងម៉ៃតុងនឹងណាប៉ុន្តែដល់កន្លែងឃើញមុខម៉ៃតុងនឹងនិយាយលេងចាញ់បដោយហើយក៏ស្ងប់ស្ងាត់រហូតដល់កន្លែងភ្លើងក្រហមទើបនាងនឹងឆ្លៀតបែរទៅនិយាយជាមួយនឹងម៉ៃតុងនិយាយថាមាត់មិនបានទេដែលនឹងលូស្ទីបក៏ផ្លូវរបស់គេទៀតប្រាប់ទៅថានាងនឹងគេខ្លាំងណាហើយម៉ៃតុងនៅវិញអត់មាត់អីទេបានខលទូរស័ព្ទទៅកាន់ស៊ូលុនឲ្យគេជួយរកព័ត៌មានតាក់ទងជាមួយនឹងបាត់ល្មើសរំលោភបំពានគឺម៉ៃតុងរបស់យើងនឹងចង់ប្តឹងចងជៀននឹងហៃតាចងជៀននេះឡើងហ៊ោះចិត្តហ្មងដកដៃពីកផ្លូវគេឡើងលឿនបន្ទាប់មកនាងក៏សម្រេចចិត្តទៅនិយាយរបៀបត្រឹមត្រូវទៅកាន់ម៉ៃតុងនឹងវិញទៅមួយរយៈពេលដែលនាងនៅក្នុងទីក្រុងសៀងហៃនឹងនាងព្យាយាមធ្វើការខ្លាំងណាស់ពីមួយថ្ងៃទៅមួយថ្ងៃគឺខំប្រឹងខ្លាំងមែនតើដើម្បីឲ្យការងារនាងជោគជ័យលឿនលឿនដើម្បីអាចត្រឡប់មកទីក្រុងណានភីងនៅក្បែរជាមួយនឹងម៉ៃតុងនឹងវិញហើយឡើយនឹងមានឱកាសដែលទីក្រុងណានភីងនឹងសហការជាមួយនឹងខាងផ្នែកវិទ្យាសាស្ត្រអញ្ចឹងនាងមានចំណេះខាងនឹងនាងក៏អាចពង្រីកអាជីវកម្មរបស់នាងមកដល់ទីក្រុងណានភីងហើយឱកាសដែលនាងបាននៅជាមួយនឹងម៉ៃតុងនឹងក៏កាន់តែច្រើនដែរហើយយាយអីយាយទៅម៉ៃតុងនោះគេគ្មានអារម្មណ៍អីជាមួយទេដល់ពេលភ្លើងខៀវគេក៏បើកចេញទៅមកហើយតាមពិតទៅការងារតាក់ទងផ្នែកវិសាសចោះមកតំណែងសហការជាមួយនឹងទីក្រុងណានភីងនឹងគឺជាការស្នើសុំរបស់ម៉ៃតុងនឹងឯងដែលគេបានសុំឲ្យសុវ័យជួយណែនាំតកែរបស់គេនឹងហ៎តាមពិតទៅគេគឺជាអ្នកនៅពីក្រោយការងារមួយនឹងប៉ុន្តែគេអត់មាត់អីទេហើយពេលដែលមកដល់កន្លែងធ្វើការរបស់គេស្រាប់តែស៊ូលុននឹងគេមកប្រាប់ថាបើសិនជាមានអ្នករំលោភបំពានអីខាន់តែខលតែ110ទៅគឺបានហើយហើយដល់កន្លែងឃើញចងជាចុះពីលើឡានរបស់ម៉ៃតុងគេហៀងចម្លាយចិត្តគេស្មានតែពីអ្នកគេនឹងត្រូវគ្នាវិញហើយតើប៉ុន្តែមានណាស្រាប់តែម៉ៃតុងនឹងគេចុះមកដល់ប្រាប់ឲ្យស៊ូលុនហៅតាក់ស៊ីឲ្យចងជារបស់យើងត្រឡប់ទៅផ្ទះវិញទៅស៊ូលុនរបស់យើងគេយ៉ាងបដោយមកខាងមេមកខាងអនាគតប្រពន្ធរបស់មេនឹងជួយខាងណាទេហើយចងជារបស់យើងក៏សែកទៅធ្វើអីទេនាងអាចរងចាំគេនៅនេះបានហើយម៉ៃតុងនឹងក៏មិនខ្វល់ទេគេចូលទៅធ្វើការបាត់ទៅមានអីចុងក្រោយនាងក៏ត្រឡប់មកតែតែខ្លួនឯងនឹងឯងហើយក៏រអ៊ូទៅកាន់ម៉ាក់បនាងថានាងពិតជាគួរអាណិតខ្លាំងណាស់ម៉ៃតុងនឹងគេមិនយកចិត្តទុកដាក់ជាមួយនឹងនាងឡើយនាងព្យាយាមសុំទោសទៅកាន់គេគេក៏មិនលើកលែងទោសគេក៏មិននិយាយអីដល់ពេលអញ្ចឹងទៅនាងអត់ដឹងទៅធ្វើម៉េចទេនាងខំអង្គុយនិយាយរៀបរាប់ឡើងមកសន្ទូធំហើយម៉ាក់មួយប្អូនបនាងនឹងអត់និយាយអីសោះក៏បានសែកថាឲ្យអ្នកទាំងពីរអ្នកនឹងឲ្យជួយបញ្ចេញយោបល់អីខ្លះមកនាងម្ដាយក៏ថាគ្មានយោបល់អីទេចងជារបស់យើងក៏បានគៀមមកសួរនាងនឹងវិញនាងនឹងក៏ប្រាប់ទៅថាបងប្រុសម៉ៃតុងជួយ
ាងទៅរៀនរាល់ថ្ងៃហ្នឹងហើយគាត់នៅតែសង្ហាដូចដើមអត់មានឃើញអីផងប៉ុន្តែនេះសង្កេតឃើញម្យ៉ាងគឺគាត់តែមិនដែរនិយាយពីបងស្រីទេឡើងជាន់ជានោះខឹងហ្មងណាបន្ទាប់មកអ្នកនាងស្រាប់តែនឹកឃើញរឿងមួយទៀតមករយៈហ្នឹងគឺបងប្រុសម៉ៃតុងហ្នឹងតែងខ្លួនខុសពីធម្មតាមើលទៅស្រស់ស្អាតជាងមុនហើយជាន់ជានោះឡើងឆ្ងល់ស្រស់ស្អាតអ្ហ្មៃទៅគឺគាត់តែពាក់ក្អៅប្លែកប្លែកពីមុនពាក់ខ្មៅខ្មៅចឹងឥឡូវចូលចិត្តពាក់ក្អៅបែបភ្លឺចែងចាំងហើយជាន់ជាបើយើងមិនជឿទេនាងឃើញគេនៅតែពាក់ក្អៅដែលនាងជូនគេតដែរហ្នឹងប៉ុន្តែអ្នកនាងគេនិយាយនោះគឺសំដៅដល់ក្អៅខាងក្នុងបើមិនជឿទេសួរអ្នកម៉ាក់អ្នកម៉ាក់គាត់ក៏ថាទៅគាត់ក៏ចាប់អារម្មណ៍ឃើញចឹងដែរហើយជាន់ជាបើយើងគិតមកស្ទុះក៏ថាទៅក្អៅទាំងអស់នោះគឺវាស្រីស្រីគ្នាដោយការពីមុនហ្នឹងគឺជារបៀបដែលនាងធ្លាប់តែញឲ្យគេហើយនាងនោះមិនដឹងនឹកឃើញអីទេស្រាប់តែញ៉ោះទៅកាន់បងស្រីថាបងស្រីបងនាងហ្នឹងក៏ធ្លាប់ធ្វើឲ្យបងប្រុសម៉ៃតូនឹងយំដែរជាន់ជាបើយើងដល់ពេលគេបាញ់ចំចឹងទៅហ្នឹងក៏កាប់បើនាងធ្វើអីប្អូនបានក៏ស្រែកថាឲ្យប្អូនហើយក៏ខឹងដែរចាញ់ទៅបានហើយនាងនៅវិញក៏បានមកសួរម៉ាក់បងនាងថាពួកគេលែងជ្រុលពេកទៅដឹងប៉ុន្តែម៉ាក់បងនាងថាអីទេកុំឲ្យនាងហ្នឹងមានភាពជឿជាក់លើខ្លួនឯងពេកម៉ៃតុងគេគឺជាបរិសុទ្ធល្អគេមិនតបាយពីនាងទេគ្រាន់តែធ្វើឲ្យនាងហ្នឹងដឹងខ្លួនឯងខុសខ្លះអញ្ចឹងក៏មានន័យថាពីអ្នកម្ដាយកូនហ្នឹងបើចង់ជាបងយើងឲ្យគិតថាម៉ៃតុងហ្នឹងគេដូចជាផ្លាស់ប្ដូរមានថ្មីអីអញ្ចឹងទៅហើយចង់ជាហ្នឹងក៏ចាញ់បោកបានសម្រេចពេលដែរត្រឡប់មកវិញហ្នឹងក៏បានចូលតែអង្គុយមើល account របស់គេបរិចបរួមរូបថតរបស់គេមើលថាមានមនុស្សស្រីអីនៅក្នុងហ្នឹងអត់ទេណាប៉ុន្តែរកមិនឃើញអីនៅក្នុងហ្នឹងទេអញ្ចឹងហើយនាងក៏បានខលទៅកាន់ស៊ីសាឲ្យយករូបថតមួយពេលដែលនាងរៀននៅសាកលវិទ្យាល័យឈុតហែទឹកស៊ីស៊ីហ្នឹងឲ្យផុសនៅក្នុង WeChat moment របស់គេហ្នឹងហើយ tag ឲ្យម៉ៃតុងនឹងផងស៊ីសាស្ដាប់ហើយមានអារម្មណ៍ថាអត់ល្អសោះកំណត់អីឈួតឈួតអញ្ចឹងប៉ុន្តែចងជានឹងមិនខ្វល់ទេព្រោះថាពេលនេះម៉ៃតុងនឹងមិនខ្វល់ពីនាងសោះអញ្ចឹងហើយនាងចង់តាក់ទាញគេហើយដល់ស្អែកព្រឹកឡើងក៏ឃើញថាម៉ៃតុងនឹងគេបានទៅរត់ហាត់ប្រាណហើយគេក៏បានថតរូបសេហ្វីលមួយផុសនៅក្នុង moment របស់គេដែរចំណែកឯចងជារបស់យើងវិញងើបពីដីមកភ្លាមនឹងក៏សវេសវ៉ារកទូរស័ព្ទនឹងមើលភ្លាមហើយក៏ទទួលបានចម្លើយខកចិត្តមួយពីស៊ីសាថាម៉ៃតុងនឹងគេអត់មាន reply មាន comment អីទាំងអស់ធ្វើឲ្យចងជារបស់យើងនៅលែងសុកអីដោយសារតែនាងខ្លាចថាម៉ៃតុងនឹងត្រៀមរកមិត្តស្រីថ្មីហ៎ក៏បានទៅដល់ផ្ទះរបស់ម៉ៃតុងនឹងតែម្ដងពេលដែលទៅដល់ក្នុងបន្ទប់អត់ឃើញទេក៏ប្រុងនឹងត្រឡប់មកវិញទៅហើយប៉ុន្តែលើនៅក្នុងបន្ទប់ទឹកមានសលេងចាក់ទឹកលែងពួយសម្រុកចូលបន្ទប់ទឹកគេតែម្ដងហើយឡើងចឹងមកណាម៉ៃតុងគ្នាកំពុងតែមួយទឹកប្រាប់ថាចេញទៅសិនទៅចាំមួយទឹកសិនគេល្ងាប៉ុន្តែចងជារបស់យើងក៏មិនព្រមចេញទៅទេប្រាប់ទៅយប់មិញគេទុកនាងចោលឲ្យល្ងាតែតែដឹងថានាងឈឺជើងហើយគេណាមិនខ្វល់ពីនាងផងហើយម៉ៃតុងថាកុំមកបោកពេលដែលនាងចេញទៅសលូនបានមកប្រាប់គេហើយឯងដល់ពេលគេចាប់បានចឹងទៅមានតែបោះស្រាយអីចេញទៅបានព្រមយកកៅយកអីឲ្យទៅកាន់ម៉ៃតុងនឹងពាក់សិនហើយចង់យកកសែងយកអីជួយជូតឲ្យម៉ៃតុងនឹងទៀតប៉ុន្តែម៉ៃតុងនឹងព្រមទេចងជារបស់យើងក៏តាមសំតោទៅកាន់ម៉ៃតុងថាទៅឲ្យនាងធ្វើម៉េចបានគេនឹងឈប់ខឹងនាងនាងគឺជាអ្នកខុសនាងសំតោដែលនាងអត់បានគិតពីផែនអនាគតសម្រាប់ពួកគេក៏តាពីរឿងអាជីវកម្មរបស់នាងហើយឃើញម៉ៃតុងអត់និយាយអីនាងក៏បានទៅសួរម៉ៃតុងនឹងទៅថាគេចង់បាយគ្នាជាមួយនាងហើយមានមិត្តស្រីថ្មីមែនម៉ៃតុងនឹងគេឡើងហួសចិត្តប្រាប់ទៅថាគេមិនមែនជាមនុស្សប្រភេទដូចជាចងជានឹងឡើយនិយាយគ្មានភាពស្មោះត្រង់ហើយចូលចិត្តតែលេងផ្លូវកាន់ចងជារបស់យើងពេលហ្នឹងក៏ទទួលកំហុសគ្រប់យ៉ាងតែម្ដងឥឡូវប្រាប់គេមកថាឲ្យនាងធ្វើយ៉ាងម៉េចបានត្រូវហើយម៉ៃតុងនឹងក៏ថាទៅគេធ្វើបែបហ្នឹងគឺដើម្បីឲ្យចងជារបស់យើងហ្នឹងអាចស្វែងរកពីអ្វីដែលនាងត្រូវការក្នុងជីវិតខ្លួនឯងហើយគេក៏កាត់ដល់ពេលចងជាចូលមកខាងក្រោមនឹងវិញស្រាប់តែខទូរស័ព្ទទៅរកស៊ីសាហើយយំយោតែម្ដងប្រាប់ទៅថាម៉ៃតុងបោះបង់ចោលនាងគេលែងចង់នៅជាមួយនាងគេមានថ្មីអីអញ្ចឹងទៅនាងពិតជាអត់ដឹងត្រូវធ្វើម៉េចទេថ្ងៃហ្នឹងគឺត្រូវធ្វើបទបង្ហាញទៀតឥឡូវហ្នឹងដោយសារតារារបស់ម៉ៃតុងនាងពិបាកចិត្តខ្លាំងណាស់ហើយស៊ីសានឹងវិញកំពុងតែរើផ្ទះរើបដាប្តីជូនទៅគៀនបដានិយាយជាមួយនឹងចងជីរបស់យើងបដាប្រាប់ទៅថាកំអល់ចងជីហ្នឹងគិតអញ្ចឹងពីមុនណានាងមិនមែនជាមនុស្សបែបហ្នឹងទេទោះតបីជួបបញ្ហាអីក៏ដោយគឺនាងនៅតែដោះស្រាយបានជានិច្ចហើយមនុស្សស្រីម្នាក់ដែលប្រកែនៅក្នុងទីក្រុងសៀងហៃបែរជាយំនៅទីក្រុងណានភីនឹងទៅវិញឲ្យនាងត្រឡប់មកសៀងហៃវិញមកធ្វើអ្វីដែលនាងធ្វើដោយការពីមុនណាណាហើយចងជារបស់យើងវិញកំពុងតែអញ្ញាអញ្ញៃមិនដឹងថាមុនហ្នឹងម៉ៃតុងក៏ចង់បាយពីនាងឬក៏អត់ទេប៉ុន្តែគេអត់ទាន់ដោះចិត្តមកនាងចេញឡើយអញ្ចឹងហើយនាងច្បងច្បល់ហើយណាហើយមូលហេតុដែលធ្វើឲ្យចងជារបស់យើងគិតអញ្ចឹងហ្នឹងគឺពេលដែលនិយាយគ្នាក្នុងបន្ទប់ទឹកនេះនាងក៏បានប្រាប់ទៅកាន់ម៉ៃតុងទៅថានាងបានគិតច្រើនណាជាមួយនឹងពាក្យសម្ដីរបស់ម៉ៃតុងហើយនាងក៏ដឹងដែរថាពួកគេទាំងពីរនាក់ហ្នឹងវាមានភាពខុសគ្នានាងក៏ព្យាយាមផ្លាស់ប្ដូរប៉ុន្តែដូរវាមិនកើតឡើយដូច្នេះហើ
យនាងអត់ដឹងតែត្រូវធ្វើម៉េចទេនាងដឹងតែម្យ៉ាងគាត់គឺនាងត្រូវការម៉ៃតុងចង់ចំណាយពេលវេលាជីវិតរបស់នាងហ្នឹងជាមួយនឹងម៉ៃតុងប៉ុន្តែរឿងទាំងអស់ហ្នឹងវាមិនអាចបង្ខំបានទេមួរ៉ានិយាយថាមិនអាចបង្ខំបានប៉ុន្តែនាងក៏ពុំតែបង្ខំម៉ៃតុងហ្នឹងចូលទៅក្នុងបន្ទប់ទឹកហ្នឹងវិញហើយហើយក៏ប្រាប់ទៅកាន់ម៉ៃតុងនៅថាឥឡូវហ្នឹងឲ្យគេនិយាយនាងតាមត្រង់មកតែគេចង់បានបែបណាម៉ៃតុងបងយើងក៏លែងពួយផ្លូវការតែម្ដងថាឥឡូវបើសិនជានាងនិយាយអញ្ចឹងហើយមកនិយាយឲ្យច្បាស់លាស់ជាមួយគ្នាហ្មងទៅប៉ុន្តែម៉ៃតុងនឹងមានតនបាននិយាយណាគ្រាន់តែហាមាត់នឹងចង់ជិះបងយើងឲ្យឈប់នាងមិនចង់ស្ដាប់ទេនាងមានអារម្មណ៍ថាដូចជាមិនស្រួលហើយតែពាក្យបន្តទៅទៀតគឺជាពាក្យបាយគ្នាអញ្ចឹងហើយនាងអត់ហ៊ាននៅស្ដាប់ទេក៏បានចូលទៅបានធ្វើឲ្យម៉ៃតុងនឹងគេឡើងហួសចិត្តហ្មងណាអញ្ចឹងហើយបានជានាងគិតថាគេនឹងចង់បាយគ្នាជាមួយនាងតាមពិតទៅគ្រប់យ៉ាងក៏ត្រូវបានបើកបង្ហាញពេលដែលម៉ៃតុងគេបានមកដល់អផាតមិនគេក៏បានចូលទៅមើលក្នុងបន្ទប់មួយដែលបន្ទប់នឹងគឺរៀបចំទុកសម្រាប់ចងជិះរបស់យើងដែលនាងកំងចង់ធ្វើជាបន្ទប់កន្លែងសិក្សាកន្លែងធ្វើការរបស់នាងគឺនាងបានសុំគេពេលដែលនៅយប់ជាប់ពីរបស់ពួកគេទាំងពីរនាក់អូហើយគេក៏មានកម្រោងនៅជាមួយនាងនឹងឯងគ្រាន់តែគេចង់ចំណាយពេលឲ្យចងជិះរបស់យើងធ្វើអ្វីដែលនាងចង់កលៃមកមើប្រដៃប្រពន្ធមកគូនេះវិញពេលនេះហាស៊ីសាបានលើចងជាអត់សុបាយចិត្តអញ្ចឹងក៏បដូរចិត្តលែងចង់រើចេញហើយទាំងដែរវ៉ាន់ណាគឺបានដឹកចេញអស់លែងហើយនឹងប្រដៃរបស់គេហ្នឹងក៏បាននាំស៊ីសាងើបចេញថាកុំឲ្យគិតអញ្ចឹងមិនយូរមិនឆាប់ទេម៉ៃតូននឹងចងជាហ្នឹងគេនឹងត្រូវគ្នាវិញហើយជាថ្ងៃដែលចងជារបស់យើងត្រូវធ្វើបទបង្ហាញហើយដែលមានការចូលរួមពីអភិបាលក្រុងក៏ដូចជាឈ្មោះដែលចូលមកវិនិយោគនៅក្នុងទីក្រុងរបស់គេហ្នឹងហើយបន្ទាប់ពីស្ដាប់រួចអីរួចនាងក៏សារភាពតែម្ដងថាតាមពិតទៅនាងអត់បានយកចិត្តទុកដាក់នៅលើគម្រោងនឹងអីពេកទេដើមឡើយនាងគិតថាយកការងារមួយនឹងដើម្បីមកជួបមិត្តប្រុសរបស់នាងតែប៉ុណ្ណោះប៉ុន្តែនាងសារភាពថាគម្រោងមួយនឹងវាពិតជាជួយមកដល់ទីក្រុងរបស់នាងណាស់ហើយនាងសង្ឃឹមថាពួកគេនឹងអាចយល់ពីដំណ័យហើយសហការជាមួយនឹងទីក្រុងណានភីងបងគេណាហើយនាងអត់ដឹងទេថាពេលដែលនាងនិយាយនឹងម៉ៃតុកគេលួចស្ដាប់នៅខាងក្រៅប៉ុន្តែគេអត់បានចូលមកទេបន្ទាប់ពីនឹងមកពួកគេទាំងពីរនាក់នឹងក៏រក្សាគម្លាតជាមួយនឹងគ្នាចង់ជួបបងយើងនៅផ្ទះម៉ៃតុករបស់យើងក៏នៅផ្សេងអត់ទៅរកគ្នាទេប៉ុន្តែដល់ពេលដល់ថ្ងៃចងជាបងយើងត្រូវត្រឡប់ទៅទីក្រុងសៀងហៃនឹងវិញស្រាប់តែឃើញម៉ៃតុងនឹងគេរងចាំនាងនៅចំណោរថភ្លើងហើយក៏បានប្រាប់ទៅកាន់ចងជានឹងទៅថាថ្ងៃមុននាងបង្អាក់គេមិនទាន់ឲ្យប្រហែលប្រយោគដែរនៅសល់ចឹងហើយមានតែយកថ្ងៃនឹងដើម្បីមកប្រហែលប្រយោគរបស់គេនឹងឯងហើយគេក៏បានចូលទៅកាន់ដៃរបស់ចងជាប្រាប់នាងទៅថាតាមពិតគេមិនដែលបដិសេធមិនឲ្យនាងទៅទីក្រុងសៀងហៃទេចងជាបងយើងក៏ឆ្ងល់ចុះហេតុអីបានជាខឹងនាងម្ល៉េះព្រោះថានាងនឹងគឺយល់ច្រឡំជាមួយនឹងកំណត់បោះគេនាងបានភ្ជាប់ពាក្យជាមួយនឹងគេអញ្ចឹងហើយរកការសម្រេចចិត្តមិនមែនតែរឿងរបស់នាងទេប៉ុន្តែគឺជារឿងរបស់គេដែរគឺជារឿងរបស់ពួកគេទាំងពីរនាក់តែម្ដងប៉ុន្តែចងជិះរបស់យើងបែរជាជ្រើសរើសគិតតែម្នាក់ឯងអញ្ចឹងក៏បានន័យថានាងមិនបានទុកដៃគូរបស់នាងនៅក្នុងចិត្តទេអញ្ចឹងហើយជាមូលហេតុធ្វើឲ្យម៉ៃតុងរបស់យើងនឹងខឹងនឹងឯងហើយគេក៏បានបន្តប្រាប់ទៅកាន់ចងជិះនឹងទៀតទៅថាគេមិនដែលសង្ស័យជាមួយនឹងរំបននាងនៅមានចំពោះគេឡើយគ្រាន់តែគេមិនចូលចិត្តដែលនាងយករឿងអភិភិបរបស់ពួកគេទាំងពីរនាក់ហ្នឹងមកលេងសើចអញ្ចឹងហើយគេក៏បណ្ដោយឲ្យនាងតាមចរិតរបស់នាងសិនទៅដើម្បីឲ្យនាងហ្នឹងបានស្គាល់ពីខ្លួនឯងហើយចងជិះរបស់យើងវិញពេលហ្នឹងក៏ក្តុកក្តួលប្រតិកម្មម៉ៃតុងហ្នឹងទៅនាងធ្លាប់រៀនឲ្យម៉ៃតុងហ្នឹងរៀនស្រឡាញ់អ្នកដទៃប៉ុន្តែពេលនេះនាងមានអារម្មណ៍ថាខ្លួនឯងហ្នឹងប៉ិតជាអន់ជាងម៉ៃតុងហ្នឹងខ្លាំងណាស់ម៉ៃតុងរបស់យើងក៏បានតបវិញថាអញ្ចឹងចាប់ពីពេលនេះពួកគេទាំងពីរនាក់រៀនស្រឡាញ់គ្នាទៅវិញទៅមកជាមួយគ្នាទៅហើយក៏បានឱបគ្នាដោយសន្តិភាពតែប៉ុណ្ណេះគេក៏ត្រូវរើគ្នាវិញហើយបន្តពីហ្នឹងមកមួយរយៈក្រោយចងជិះរបស់យើងរវល់ធ្វើការនៅក្នុងផ្ទះសុកសុកស្រាប់តែមានការដឹកជញ្ជូនម្ហូបមកដល់ទាំងនាងមិនមែនជាអ្នកកំងទេហើយអ្នកដែលកំងនោះគឺជាម៉ៃតុងក៏បានឆាតសួរទៅកាន់ម៉ៃតុងទៅថាម៉េចកំងឲ្យនាងទៀតហើយម៉ៃតុងនឹងក៏ប្រាប់ទៅខែនាងធ្លាប់លូថាពេលដែលស៊ីសានចេញទៅបាត់នឹងអត់ដឹងទៅត្រូវញ៉ាំអីហើយអញ្ចឹងមានអីអាក្រក់បើស្នេហាឆ្ងាយបែបហ្នឹងហើយយើងញ៉ាំបាយបែបឆ្ងាយដែរទៅគឺគេញ៉ាំបាយបែបកំងហើយយើងមិនញ៉ាំថតឲ្យគ្នាមើលអីអញ្ចឹងណាហើយចង់ជាវិញគេមិនឲ្យចាញ់ម៉ៃតុងនឹងទេក៏បានទិញផ្កាឲ្យគេដឹកយកទៅជូនម៉ៃតុងនឹងទៀតប៉ុន្តែអ្នកទទួលមិនមែនម៉ៃតុងទេគឺជាប្តីប្រពន្ធរបស់អាជាដែលជាកូនចៅរបស់គេនឹងហើយពេលនេះនឹងគេឡើងអស់សំណើចបង្អាប់ទៅកាន់ម៉ៃតុងឲ្យមនុស្សស្រីទិញផ្កាឲ្យហើយកាត់ពីនឹងមកម៉ៃតុងរបស់យើងក៏បានមកធ្វើផែនពីការងារ
ียบอเก้ให้เก้กับมินโนดในทั้งไงมุ้ยได้เกลางเธอเสียงให้ดำใบตัวจองจีบอเจิงหาเก้ก็กัดมาดาวเปย์ยมจองจีบอเจิงใจปิดเฟอร์แก้เมียรำทันเลยหันปันใต้ก็เหมือนเพลย์พิาซาปรับตะการไม้ตุ้งทันีเงาสลันไม้ตุ้งสลันคลังเงาไม้ตุ้งก็เกตตัวบานซามุ้ยดังหายก่อนอย่างยมลังปรำไพรให้กับบานตะบางสตาร์ซาหนึ่งมาดองเตี้ยรวยประตัวมากกับพิาซาแต่การจองจีถ้าเก้ก็สลันเนียงได้ปีนี้เก้นั่งเงาก็สบายจัดตะเวงตะเมาก่อนตะเปียสลันอย่างเองให้เมียสเกตเคยย้อนไปในจองจีกิเลนจับอารมณ์จมวยหนึ่งปอมในขนมติกรองเสียงให้นั่งเตี้ยได้กิจับอารมณ์จมวยสเลยระบายไม้ตรงนั่งเวงให้ทั้งให้ได้ไม้ตรงกิลางเตอร์ติกรองเสียงให้นั่งบานมาดอไล่ไปได้จอไปเลยรับเพลิงกับบานคอตับรับแนวแนวทั้งไอ้นั่งบานจูนเตยนะกิบานลามาติกรองเสียงให้ดำใบสปรายตะการจองจีก็มาแนวแนวนั่งปราบตะการบองสเลยอ้ายซ้อให้ทั้งไอ้นั่งให้กิจทั้งไอ้ดำเมนอปัตตาหัดการล้างจมวยหนึ่งจองจีบอจึงให้ไม้ตรงนั่งเกิดปจิตต่อสลดคลังเมนเต้นเกก็ทายครูนไอ้นั่งใบคณีจมูกหนึ่งจองจีจะเรียงระหูได้ให้เกย์นั่งกดดาตะเมืออัศระชมูนั่งแต่งเพยคลายก็ปันใต้ทว่าเกย์นั่งทูลจัดมาเวงปลัวทายชมูนั่งเลนุ่มมันแม่จีชมูรบอจองจีนั่งไล่ดอยซาตายเปกาทายนั่งตะกงปรางลานทบนั่งเกย์จับปรางตอนเปลบานจีทเฟอร์ออยมันมีนกรุธนาเอาไว้การล้างจมูกจองจีนั่งเต้ฮาวจองจีเรียงปจิผัดเพยคลางเบนเต้นจำนายไอตะกงลานไอโนเวงไปจีจอตัสได้เอาคณีตะเวงตะเมาดอยซาตะเรื่องหายเลิกนั่งคือปูตะกองลานทอมก่อนเนี่ยข้อจองเจียนึงก็ส้มแต่การลงปูตะกองลานตะซีนึงถ่ายชมเตอร์บานในไปได้โจมขนมลานวันเยนียงผัดไพพองคังพองอักไซนึงก็ติ่งเมาเตียนให้จำนายไอตะกองลานนั่งไงมันกระเจงลานเตอร์เต้นเลยใหญ่เนินนั่งเนียงคังเป๋งก็บานสไลเอาตะกองลานนั่งไงเจงแต่หน้าเตอร์จะนอนรถเพลิงเตอร์ตะกองลานนึกว่าหลังไพได้นั่งไงปันใต้ก็ชนิดปราบแต่การจองเจียถ่ายเอาตัวสับซันเตอร์เคยรออยู่ไว้นัวคือจีไม่ตรงบอกเจอไงบานคอลเมาเกบารอมปีสวัสดิ์พีรบอจวงจีนน่ะปตอปิเคยเรื่องมวยนังเฮ้เกคลายตะครุนไอ้นังเลยบานจูบจวงจีจะเรียงระหอนหาจวงจีแนวิ่งเหลือตัวสัปดาจองยมติดเอ็นติงปราบตะการไม่ตรงนังเตอร์ทะเนียงกระโปรงตะเนยจะนอนรถเพลิงดับใบเตอร์ติกรงนันเพ่งจูบเกให้ไม่ตรงนังกับปราบเตอร์ถ้าเอาเนียงจำเกเนยจะนอนรถเพลิงนังไงจำเกตะจูบเนียงวิ่งไปได้มาดาวจะนอนรถเพลิงขอนตะโปเกบานเคยคณีตั้งปีเนี่ยนังก็รถสตูโจตะเอาคณีแต่งตะเพนហើយបន្តពីអាប់គ្នារួចមិនខ្វល់ថាម៉ៃតុងនឹងមិនបានមកនៅនឹងបានទេនាងដឹងត្រឹងតែម្យ៉ាងកូននៅលើពិភពលោកនឹងសម្រាប់នាងមានទីតាំងតែពីរទេមួយគឺទីតាំងគ្មានម៉ៃតុងមួយទៀតគឺទីតាំងដែរមានម៉ៃតុងអញ្ចឹងកន្លែងណាមានម៉ៃតុងគឺជាផ្ទះរបស់នាងឯងម៉ៃតុងវិញគេក៏ដូចគ្នាដែរចាប់ពីថ្ងៃនេះទៅគេលែងរស់នៅគិតជាថ្ងៃទៀតហើយគេនឹងរស់នៅគិតជាវិនាទីកន្លែងនេះគេគឺចង់មានន័យថាមួយវិនាទីមួយវិនាទីនៃជីវិតវាពិតជាមានតម្លៃមានមនុស្សច្រើនដែលត្រូវការសំបីតាវិនាទីចុងក្រោយក៏មិនបានផងចឹងពេលដែលយើងរស់នៅបានល្អនេះគួរតែផ្ដល់តម្លៃឲ្យជីវិតបោះជើងហើយរស់នៅដោយសេចក្តីស្ងប់សុខហើយបន្ទាប់ពីនឹងមកគេក៏បានបង្ហាញអំពីជីវិតរបស់ណែវៗខំប្រឹងរៀនចំណាយលោកយាយគាត់ក៏ចំណាយពេលវេលារបស់គាត់ហើយម្ដាយរបស់ពួកគេក៏មានមិត្តភក្តិជាអ្នកស្រីវូចំណាយអាយចងជៀនគេនៅបន្តស្នាដៃគូគំនូររបស់គេដូចដើមហើយរឿងរបស់យើងក៏បានបញ្ចប់ទៅតែត្រឹមនឹងឯងអ្នកទាំងអស់គ្នាប៉ុន្តែនៅចុងក្រោយគេមានថែមមន្តីចុងកត់ទុយតែជារឿងរ៉ាវដែលគួរឲ្យចងចាំហ្មងណាគឺនៅព្រឹកឡើងចងជៀនគេបានងើបពីគេងហើយស្រាប់តែគេបានឃើញកងានរបស់គេដែលបាត់ទៅជាយូរហ្នឹងត្រឡប់មកផ្ទះវិញហើយគេស្ទើរតែមិនជឿភ្នែករបស់ខ្លួនឯងទេបានស្រែកឲ្យអ្នកផ្ទះគេហ្នឹងចេញមកមើលគ្រប់គ្នាពួកគេពិតជាភ្ញាក់ផ្អើលមិនចាញ់ចងជៀននឹងអីប្រមាណឡើយហើយដបលភ្ញាក់ផ្អើលទៀតនោះគឺគេមាននោមកងានឈ្មោលមកជាមួយដែរអ្នកទាំងអស់គ្នាហើយពួកគេឡើងហួចចិត្តហ្មងណាទៅបាត់មកយ៉ាធំមកវិញជាមួយកងានឈ្មោលនេះហើយមកជាគូអញ្ចឹងម្ដាយបងគេនឹងក៏បានលោឡាប៉ុន្តែកូនកូននឹងក៏សុំឲ្យគេនៅជាគូជាមួយគ្នាទៅហើយម្ដាយបងគេនឹងមិនបានបដិសេធទេថាយ៉ាងណាគួរតែខលទៅប្រាប់ម្ចាស់បងគេមិនអញ្ចឹងទេគេគិតថាពួកគេនឹងយកប្រយោជន៍លួចបងគេអីអញ្ចឹងទៅហើយគាត់ក៏បានទៅយកពូកឲ្យកងាននឹងដេកទៀតកូនកូនទាំង3នឹងឡើងស្រឡាញ់ម្ដាយហ្មងម្ដាយពិតជាល្អជាងគេលើលោកនឹងហើយក៏បានទៅនាំគ្នាឲ្យម្ដាយកាលនេះគេចង់ប្រាប់យើងថារបស់ណាវាគូមកវានឹងមកវាគូទៅវានឹងទៅកុំឲ្យយើងនឹងចុកចាប់ឈឺផ្សាជាមួយនឹងវាពេកនិយាយទៅរឿងមួយនេះគឺគេបានបង្រៀនយើងច្រើនខ្លាំងមែនទែនពីជីវិតរបស់មនុស្សទាំងការស្លាប់ទាំងការរស់ហើយអ្វីទៅគឺជាគុណតម្លៃពិតប្រាកដនៃជីវិតមិនមែនលុយមិនមែនការងារប៉ុន្តែគឺជាក្តីស្រឡាញ់ដែលវាស្ថិតនៅភ្ជាប់ជាមួយនឹងជីវិតរបស់យើងហើយចុងក្រោយអត់មានអីទៀតទេរឿងរបស់យើងក៏សន្មតថាស្លេះចាប់តែធំនឹងឯងអរគុណអ្នកទាំងអស់គ្នាដែលបានគាំទ្រអេដមីនតាមមើលតាំងពីដើមរហូតដល់ចប់ហើយក៏ឆ្លៀតឱកាសនឹងអេដមីនសូមអរគុណទៅកាន់អ្នកឧបត្ថម្ភរបស់អេដមីនដែលគាត់
ត់បានផ្ញើជាថវិកាតាមរយៈ ABA និង AC Leda ដែលអត់មានអត់បានដាក់ឈ្មោះមកទេសូមអធិស្ឋានផងព្រោះមិនច្បាស់ថាអ្នកទាំងអស់គ្នាឲ្យអត់មានដាក់ឬក៏អត់អញ្ចឹងហើយសូមអរគុណពីចម្ងាយតែម្ដងហើយតិចឬច្រើនគឺអត់មានអរគុណដូចគ្នាដោយសារតិចក៏មានន័យសម្រាប់អត់មានដែរណាគឺជាការលើកទឹកចិត្តសម្រាប់អត់មានហ្មងជួបគ្នាជាមួយនឹងរឿងថ្មីអរគុណច្រើនសុខសប្បាយទាំងអស់គ្នាបាយបាយជួបជុំ